លោកអ្នកនាងជាទីមេត្រីសូមបងប្អូនរំមើលទទួលជ្រាបអំពីព័ត៌មានថ្មីគឺពាក់ព័ន្ធទៅនឹងកម្មវិធីTikTok ដូចនេះក៏ជួនបាតាមរបាយការណ៍ថ្មីមួយបានបង្ហាញយ៉ាងថាTikTok បានខ្លាចជាគេហទំព័រដែលមានអ្នកចូលមើលច្រើនជាងគេបំផុតប្រចាំឆ្នាំ2021នេះជាពិសេសនោះគឺនៅចន្លោះខែតុលានិងខែវិច្ឆិកាប្រការនេះបានធ្វើឲ្យTikTok យកឈ្នះ អរបាយការណ៍ថ្មីមួយបានបង្ហាញយ៉ាងថាTikTok គឺជាគេហទំព័រដែលមានអ្នកចូលមើលច្រើនបំផុតនៅក្នុងឆ្នាំ2021ជាពិសេសគឺនៅចន្លោះខែតុលានិងខែវិច្ឆិកានេះបើតាមការចេញផ្សាយរបស់គេហទំព័រ Phone Arena នៅថ្ងៃទី24ខែធ្នូឆ្នាំ2021 Cloudflare Radar ដែលជាសេវាកម្មរបស់ក្រុមហ៊ុន Cloudflare បានបង្ហាញតួលេខនិងចំណាត់ថ្នាក់នៃគេហទំព័រដែលមានអ្នកចូលមើលច្រើនជាងគេបំផុតប្រចាំឆ្នាំនេះ ដោយនៅក្នុងនោះ TikTok បានយកឈ្នះ Google និងឡើងកាន់តំណែងលេខ 1 កាលពីឆ្នាំ 2020 Cloudflare ក៏បានបង្ហាញរបាយការណ៍ប្រចាំឆ្នាំដូចគ្នាផងដែរ ដោយ Google ជាអ្នកកាន់តំណែងលេខ 1 ប៉ុន្តែអ្វីដែលគេបានរកឃើញនោះគឺថាទិន្នន័យភាគច្រើនគឺបានមកពី Google Maps, Google Translate និង Google News ខណៈដែល TikTok គឺបានឈរត្រឹមលេខរៀងទី 7 កាលពីខែវិច្ឆិកាកន្លងទៅនេះ TikTok បានប្រកាសដឹងថាមានអ្នកចូលមើលគេហទំព័ររបស់ខ្លួនយ៉ាងហោចណាស់ 1,000 លានអ្នកក្នុងមួយខែ TikTok ក៏បានជាប់ចំណាត់ថ្នាក់លេខ 1 ជាកម្មវិធីដែលមានការទាញយកច្រើនជាងគេបំផុតនិងបានវ៉ាដាច់ Facebook ខាងក្រោមនេះគឺជាគេហទំព័រដែលមានអ្នកចូលមើលច្រើនជាងគេបំផុតប្រចាំឆ្នាំ 2021 ទាំង 10 ទី 1 នោះគឺ TikTok ទី 2 Google ទី 3 Facebook ទី 4 Microsoft ទី 5 Apple ទី 6 Amazon ទី 7 Netflix ទី 8 YouTube ទី 9 Twitter និងទី 10 WhatsApp បរិយាមេកុងឡែនបង់ប្រចាំខែចាប់ពី $400 ដុល្លារឡើងទៅបរិយាមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ